អាសវឹងក៏កំពុងរត់ចោលអស់លេងហ្មងរត់ឃើញថ្ងៃនេះរើសមិនបានទេឃើញមួយណាតែសវឹងពេកសម្បីតែកំប៉ុងក៏វារត់ចោលដែរចាំមើលទៅដល់ផ្ទះមើលយីប៉ែនឹងនៅអត់មិនសុំ1លីត្រ2លីត្រផឹកលែងរើរើមិនបានអើបងមកផ្ទះយើងកូនអញថាដាក់ជ្រុលដាក់ជ្រុលមែនយកមិញហ្នឹងបាយក៏ហេវទឹកក៏ស្រេកបាយទឹកស្មានហ្នឹងមិនដឹងនៅណាបាយអត់ស៊ីទឹកក៏ស្រេកទៀតតែអញរាល់ថ្ងៃរើចាយដូរយកលុយទិញស្រាផឹកយើងបានវត្តអីវិញគិតអីរាល់ថ្ងៃហើយចាំមើលតែមកវិញអត់បាយស៊ីអញទៀតតែមានបញ្ហាណាតែអញមួយវាចាំរស់បងមានកូនរាល់ថ្ងៃចង់បានកូនតែយូរមកអញឲ្យតែអញវាចាំបានហ្នឹងដេកទៅកែដែរអើយថ្ងៃនេះកាក់កបអូជាហែវបាយហ្នឹងអាកាចាស់ហ្នឹងមកប្រហែលចាយមានដាំបាយដាំទឹកអញស៊ីឯងឯងអើយឯងងើបឯងទៅមកវិញដាច់យល់សពអញអស់លេងទៅមកធ្វើការឥឡូវមានការងារថ្មីទៀតមានធ្វើការឈឺចកេះឈឺខ្នងខ្លាំងណាការងារអីដឹងឯងមិនការងារអីលេងបៀចុយលេងបៀទៀតអញចាំមួយថ្ងៃនេះបាយទឹករៀបអញស៊ីអីរៀបបាយទឹកនិយាយខ្លាំងណាខ្ញុំខ្លាំងម៉េចទៅលេងបៀចាញ់រាល់ថ្ងៃនឹងខ្លាំងម៉េចអត់មានចាញ់ទេហ្នឹងនេះមើលលុយមើលលុយណែកណោចុយថ្ងៃនេះឆ្នះច្រើនម៉េចថ្ងៃឆ្នះច្រើនហ្នឹងកាក់កបឥឡូវឲ្យ20000នេះដាំបាយដាំទឹកអញស៊ីយកទិញស្រាផឹកអឺមិនទៅអញ្ចឹងណាបើចេះលេងបៀអញថ្ងៃនេះពងរត់ចាតបានផងគាត់បើលឿនធ្វើបាយធ្វើទឹកអញស៊ីចាំលេតបានដកមេទេអញនេះដឹងថាប្រពន្ធឆ្ងាញ់មាត់ហើយស្ត្រីដុតវិចទឹកឈូកណែបាយមកឆ្ងាញ់គេចាំប្រពន្ធមកហូបបាយល្មមដល់ឆ្នះបៀទេថ្ងៃនេះអត់ហ៊ានទៅផឹកមួយពួកម៉ាក់ផងចាំមើលប្រពន្ធមកសុំលុយ5រៀលផឹកត្មងអ៊ូមកហើយតាមកហើយមកហើយអ៊ូមកអូននេះបាយហ្មងលេងថ្ងៃនេះគេស្ត្រីដុតស្អីនេះហ្មងឡាឈ្នះរៀងថ្ងៃនេះឈ្នះស្អីគ្មានឈ្នះហើយហ្នឹងចុះមិនចឹងតែមិនចឹងមិនលេខបៀលចាញ់គេធ្វើមិនចឹងមិនស្អីគេរៀបចំបាយមកផឹកមកចាញ់គេអាធ្វើម៉េចអញមិនទៅផឹកមួយមិត្តភក្តិអញផងថាមកហ្នឹងសុំបាន20000អញទៅផឹកនេះមានលុយណាឲ្យទេអញដឹងឯងអញ10000ណាថ្លៃម្ហូបអញធ្វើហ្នឹងអស់10000 គ្មានទេអញស៊ីមចូលមកដល់ផ្ទះមួម៉ៅមួម៉ៅចឹងបាយស៊ីបាយអីទេអាស៊ីឲ្យឆ្កែស៊ីអស់ណ៎អង្គការគេមកដល់អង្គការណាអង្គការមកទៅអាតមកគេយកអី3ខែតន់ឲ្យគេផងឲ្យរឹបអស់ផ្ទះទៅឲ្យទៅនៅវត្តទាំងអស់គ្នាហ្នឹងទៅនិយាយអាភាសាអញ្ចឹងណាយ៉ាតែគេលឺខ្មាស់គេងាប់ហើយជំរាបសួរបងបាច់ជំរាបសួរបាច់ជំរាបអីណាគេយកលុយហ្នឹងសួរហ្នឹងហ្នឹងហើយបងបងខកខានការបងការប្រាក់មកខាងខ្ញុំ3 4ខែបងអញ្ចឹងហើយបងចង់ជួយដោះស្រាយផងបងហ្នឹងហើយបងខ្ញុំថារៀបចំឲ្យបងដែរគាត់ថាខ្ញុំរៀបចំអត់ទាន់ណាមួយវាអត់មានលុយឥឡូវចេះទេបងមានតែសុំលោកគ្រូថាស្អែកសុំឲ្យបានស្អែកអញ្ចឹងបាទខ្ញុំបងប្រកាសស្អែកទេបងណាបាទអញ្ចឹងបងព្រោះខ្ញុំក៏ខាងខ្ញុំក៏មិនចង់រឹបអស់ សុំសម្បល់បងដែរគ្រាន់តែចង់ឲ្យបងជួយដោះស្រាយមកលុយកាក់យឺតចាយច្រើនណាបង ចាំស្អែកខ្ញុំនឹងទូទាត់ឲ្យលោកគ្រូទាំង3ខែហ្មង។ បាទហ្នឹងហើយបងអញ្ចឹងល្អបងអញ្ចឹងខ្ញុំលេងសិនណាបងណាអញ្ចឹងស្អែកខ្ញុំមកម្ដងទៀតបង បាទបាទមានទេ ស្អី បាទលាទាំងអស់គ្នាបង ឥឡូវគិតមិននេះឥឡូវបានលុយបងឲ្យគេមានតែពិធីមួយយ៉ាងទេអូនឯងទៅរលុយម៉ែអូនឯងបងរលុយម៉ែបង អាអញ្ចឹងក៏បានដែរ តែមិនមែនចេះតែទៅអត់បានមកវិញក្រឹបអស់ផ្ទះណាពួកគេមកម្សិលមិញផងថ្ងៃនេះផងគេបាននិយាយយើងច្បាស់ឃើញទេយើងសន្យាជាមួយគេថាស្អែកគេស្រួលជាមួយយើងចាំមើលតែស្អែកអត់ទៀតគេរឹបអស់យើងហើយ មើលសំសែកមើល អាឥឡូវស្អែកទៅងអគ្នា។